ចាំបងប្អូនទាំងអស់ខ្ញុំមានអារម្មណ៍មិនដែរតើតើនឹងការចូលរួមទិវាសន្តិភាពអឺជាជំនួយប្រចាំការចឹងហ្នឹងបងមកខាងផ្សេងឡងខេត្តណាដែរខ្ញុំខាងផ្សេងឡងខេត្តព្រះរាជាខ្ញុំមានអារម្មណ៍ថាសុខស្រួលហើយខ្លែកណាមួយលោកពីមួយដែរដែលចូលរួមព្រៃដែលហើយទៅខាងផ្សេងយើងហើយអត់ថាពីមុនមកគេតែមើលទៅដល់ពីគៀវសោះបងមានអារម្មណ៍មិនដែរតើតើនឹងទិវាអន្តរជាតិភពលោកអឺក៏ពងតែសុបាយកំពុងថាមានអារម្មណ៍ថាដឹកនឹងយកដ